មន្ត្រីជំនាញនៃជលផលកំពង់ចាមចុះបង្ក្រាបបទល្មើសដឹកជញ្ជូនកូនត្រីខុសច្បាប់ KFA គឺជាក្រុមហ៊ុនអចលនទ្រព្យឈានមុខគេនៅកម្ពុជាដោយមានការសហការគ្នារវាងកម្លាំងអធិការរដ្ឋានរដ្ឋបាលជលផលមេគង្គនិងខណ្ឌរដ្ឋបាលជលផលកំពង់ចាមបានចុះស្រាវជ្រាវឈានដល់ការបង្ក្រាបឈ្មួញដឹកកូនត្រីនុយខុសច្បាប់នៅចំណុចភូមិព្រៃអណ្ដូងឃុំព្រៃក្របៅស្រុកកងមាសខេត្តកំពង់ចាមលោកលីស្រីនៃខណ្ឌស្ដីទីជលផលកំពង់ចាមបានប្រាប់សារព័ត៌មានឲ្យដឹងថានៅវេលាម៉ោង5ព្រឹកថ្ងៃទី30ខែសីហាឆ្នាំ2024កម្លាំងជំនាញជលផលកំពង់ចាមសហការគ្នាជាមួយកម្លាំងអធិការដ្ឋានរដ្ឋបាលជលផលមេគង្គបានបន្តចុះបង្ក្រាបឈ្មួញដឹកជញ្ជូនបាត់ល្មើសកូនត្រីធ្វើនុយត្រីធំខុសច្បាប់បំរុងយកទៅលក់បន្តលោកនាយខណ្ឌស្ដីទីបញ្ជាក់ទៀតថាដោយសារស្ថានភាពពេលយប់ហើយជនសង្ស័យដឹងខ្លួនមុនបានរត់គេចខ្លួនបាត់បន្សល់ទុករថយន្តនិងវត្ថុតាងចោលនៅចំណុចភូមិព្រៃអណ្ដូងឃុំព្រៃក្របៅស្រុកកងមាសខេត្តកំពង់ចាមជាលទ្ធផលរដ្ឋបាលការបង្ក្រាបនេះកម្លាំងជំនាញបានខាត់រថយន្តកូនត្រីនុយមួយគ្រឿងពាក់ស្លាកលេខកំពង់ចាមដឹកកូនត្រីចំនួន300គីឡូក្រាមដែលលោកជនសង្ស័យបានរត់គេចខ្លួនបាត់បច្ចុប្បន្នមន្ត្រីជំនាញនៃខណ្ឌរដ្ឋបាលជលផលកំពង់ចាមបានកសាងសំណុំរឿងរួមនឹងវត្ថុតាងដែលរឹបអូសខាងលើដើម្បីដោះស្រាយតាមនីតិវិធីច្បាប់ The Best Burger មានរសជាតិឆ្ងាញ់ជាងគេនិងមានគ្រប់រសជាតិ